សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃហ្នឹងខ្ញុំអឺម្សិលមួយថ្ងៃមួយហ្នឹងខ្ញុំបានចូលទៅទិញអឺស្អីគេអាកាតរបស់ Lesley Legend remake ថ្មីហ្នឹងហើយជាមួយនឹងដៃ effect បាទគឺខ្ញុំបានចាស់លុយខ្ញុំ11ដុល្លារចុច9បាន98ហ្នឹងហើយគឺខ្ញុំយកទិញអាកន្លែងអឺអាកាត effect ហ្នឹងបាទហើយ skin Legend ហ្នឹងខ្ញុំអឺបញ្ជាក់សារទៀតបាទគឺ skin ហ្នឹងខ្ញុំទិញយូរហើយបាទខ្ញុំលេងយូរហើយគឺដាក់ពេល2ឆ្នាំដែរខ្ញុំលេងតាំងពីអឺនេះតាំងពីគេដាក់មួយ skin server ហ្នឹងបាទឥឡូវនេះខ្ញុំគឺយកពេជ្រខ្ញុំដែលខ្ញុំបុកហើយហ្នឹងខ្ញុំយកទៅទិញបាទគឺដៃកាំភ្លើងគឺ200ហើយខ្ញុំយកទិញកាតបាទកាតគឺ640បាទគឺវាអស់ច្រើនដែរហ្នឹងបើតែជាអ្នកអភិជនអីគឺអាចទិញបានហើយបាទនេះខ្ញុំអាចបញ្ជាក់បាននេះមួយ11ដុល្លារចុច98បាទគឺខ្ញុំចាស់លុយខ្ញុំដើម្បីបុកពេជ្រហើយយកមកទិញអាកាតហ្នឹងបាទហើយនេះបាទគឺស្អាតខ្លាំងមែនតើគឺអឺដាក់មកចេញ trailer មានចលនាបាទគឺស្អាតខ្លាំងមែនតើបាទហើយ skin នេះ skin ខ្ញុំបុកលុយខ្លួនឯងទេបាទ។